ไปแจกละคันนะใบเอาสะอาดทมอัดเมียนอาจจะโรยจวมแหวงสลอนทมเวนนางไงใหญ่หัวมาสะอาดมาขย่องเหียงชาอัดเหียงชาอัดจอประตูนะใบเป้มวย let's go จอมไปก็เลื่อนไหมไปเลื่อนไหมไปไอ้ตอนเตยของanh là đằng lào ôi tôi không thằng mình cười chưa bạn tao này chặt này lên mưa phong bạn này ô tao su men bên không thấy là nó cần mày cắt mà wow thông một cái này bông ôn phải chụp xong đá men nè rồi mình tên vài cầu miệt mài dữ nè មកតាមសន្យាឥឡូវមកដល់ចការស្វាយពួកឯងថ្ងៃមុនខ្ញុំសន្យាថាមកប្រម៉ូទិញស្វាយចំនួន10តោនពីប្រជាកសិករប៉ុន្តែកុំឲ្យប្រម៉ូធម្មតាពេកពុកម៉ែបងប្អូនអត់មើលឥឡូវគឺយើងធ្វើការលេងហ្គេមជាមួយនឹងក្រុមខ្មៅហើយនឹងក្រុមសតិចទៀតយើងទៅតាមដានទាំងអស់គ្នាថាអ្នកណាបេះស្វាយបានល្អជាងគេហើយនេះធីមបង LSM ចាហើយខាងនេះធីមបងហ៊ុនសុផាន់ណាពុកម៉ែបងប្អូនណាចាអញ្ចឹងយើងចាំមើលថាធីមប្រុសខ្មៅហើយនឹងស្រីសមួយណាបេះល្អជាងស្អាតជាងហើយសំខាន់បច្ចៈលក្ខខណ្ឌណាបេះឲ្យស្អាតធំអត់មានអាចរយចវំវែងសឡូនធំវែងហ្នឹងហើយនិយាយរួមមកស្អាតមកខ្ញងរៀងឆ្វែលអត់រៀងឆ្វែលអត់ជាប់បន្ទូឯណាចាអញ្ចឹងសូមបញ្ជាក់ពីធីមហ្នឹងក្នុងមួយធីមបានត្រឹមតែ10នាទីទេត្រូវតែរត់បេះឲ្យបានច្រើនខ្ញុំអ្នកឲ្យបន្ទូថាស្វាយមួយណាដែលល្អជាប់បន្ទូរៀងស្តង់ដារបានខ្ញុំយកយើងរើសហើយបានយើងយកទៅថ្លឹងគីឡូអញ្ចឹងយើងប្រឹងទាំងអស់គ្នាសំខាន់តែឈ្នះឯធីមខ្មៅ LSM ឈ្នះអេ LSM ខ្មៅសហ្នឹងឈ្នះដែរឈ្នះបងហ៊ុនសុផាន់ណាធីមសឈ្នះអូខាងនេះប្រហែលភាគរយ100%ចំ100ម៉ាន10ហ៊ាន110នៅក្រៅពេកបាទអាយ៉ាអញ្ចឹងត្រៀមរួចនៅបាទ3 2 1 let's go ចំហើយក៏លឿនម៉េចបាយលឿនម៉េចបាយឯងតន់ទៅของanhនៅនឹងឡើយក៏លឿនម៉េចឯងហូបឡើងឃើញមក ôi mai bông phớt ơi tầm nặng nhom lươn lại nhom rớt toàn này về mong nè về không thấy lại là cắt mày cắt mà tung rồi đấy bông tung rồi đây tung bay tung nữa thắng wow thông một cái này bông ôn phải chụp xong đá men nè
Ồ mình tên vài cái miệt mài dữ nè. Anh ấy hay thông ấy, thử tăng đá bao mê nè. Ui lặng lõ. Wow. Nó cháy nó. Này mới thế. Này mới thế. Ui. Đó có. Nó tung với tung chứ. Nó tung nó lớn rồi. Bạch. Ăn thử bãi mày này. Thử bãi mong thử bãi. Tỏ lông. Thử bãi Bạch máu. Ôi, có đồng thạch mình. Cười nhá. Bán nó tư. Bán. Tao này chặt chọc này nhá. Lên. Mơ phong. Bán này. Ồ. Đó su men. Bông chụp khang sấy đi. Anh. Cho mình phải. Khi sớm chiến ạ. Lên vô cái bài hay. Bay nó trong đá. Chán còn mình có tại trên đây, phố đây xa mấy mê thay lại khăn để cạo. Cứ nguồn chiếng, vên chiếng, thôm chiếng, xa chiếng. Chả ní ai chua ở bên chiếng thôm chiếng ấy. Mùi dương ai bàn dương vô. Nè, thế salon cho cặp phòng lại. Là bị sạch, dương chùm ranh bên tên mình. ចាពុកម៉ែបងប្អូនដឹងអត់ថាហេតុអីបានខ្ញុំឲ្យពួកគាត់រើសស្វាយដែលល្អដែលអត់មានស្នាមអុចឬមួយក៏ជាប់ឬមួយក៏រៀងសាឡូនហើយនឹងមៀតបានពុកម៉ែបងប្អូនចង់ដឹងថាមូលហេតុអីបានខ្ញុំឲ្យពួកគាត់ស្វែងរកស្វាយកែវមលមៀតដ៏ល្អលេខ1ចាំមើលដល់ចង់វីដេអូទាំងអស់គ្នាឥឡូវគូភាគី2ធីមបងស៊ីមឿនបានតែ1បេទេធីមគេបាន1បេកន្លះអញ្ចឹងយើងគ្រាន់តែមើលបាច់ថ្លឹងឯងក៏ដឹងថាគេស៊ីដាច់ដែរ còn là khơi bà thằng nhom xôm chanh ấy với nhom ngày bên đây sầm khăn cô cá miên thăng cả lỗ mùi bên đây sầm khăn chừng cái con là phê ai song đá trà thông vang sườn lốt ăn miên ai rồi ăn miên chóm ăn miên nam tinh tế dân rơi là phò lọ đây chừng mùi ham pon xịt Paris chẳng dân ta rơi tặng óc này lấy tích xanh tích nơi ta miên sầm khăn ấy miên bay muối xôn muối có thực không là miên này lấy nhom xăm phải che roa phai tặng óc cứ nhom bắt sticker phục mai bông phôn nan đây chăm ấy là vậy khăn đời xa biển năng ngày ở đây là khôn ai thà cái score đó thằng năng ngày bông phôn là lớn nhom tranh brand thay tia tặng óc kia ta nhom tranh brand năng chỉ là Paul ấy phai tinh tiên nhom nằng rơ môi na stong đá nhom bắt brand môi na up stong đá quạt chào ok bạn ok tích cái miền pi po xó thêm xó khang khmai bài tòng let's go trồng cây một đố thì bạn khơi tôi gì ngồi như này thế này để khoản bạc cái thông bây mình sâu với cái thông lọ khăn thlo thì chẳng là đi cho bác mai phone buổi thlo lọ bác mai môn á trà ok hai anh rồi tích bằng phật sticker môi hào yeah bàn mùi giờ đằng sai bàn tầm mùi đang đăng mơ này bây giờ mày chơi sườn lôn tại vì mình sao không ba bạc kê hồi tiên chất bàn này mùi bây giờ tôm chứ không phải tôm bay cho các bạn giá ở đây được mày cho mấy chọc vào đó anh rồi cho anh thử skin care xịt Paris một bàn này scrub sẵn ép chai đọ chanh môi ôi này cho anh pạ đây là tôn pạ nè cái hở mau nè anh ấy xong ra kê nhưng bàn thêm môi lông sờ em nè môi à bạn bay à anh ấy ọt riêng anh ấy có khơi nguyên thì gặp bạn mưa anh ấy giờ nâng ca cắt cu nâng ca
อันนี้ก็ออด អត់ទៀត อันนี้ก็ ប្រហែលជាបាននេះ ប្រហែលជាបានមកទៅ បាទនេះអាចយកបានព្រោះយើងមើលទៅតំណងដែរ តំណងដែរបបោបានតែ3 ធ្វើមកវិញទៅបង បាន4ហើយបាន4 បាន4យកទៅ 4ហើយ 4 តែយើងក៏ដឹងតែឈ្នះយើង អូដល់ បងគាត់ចម្រាញ់ប៉ុណ្ណេះយើងនៅគាត់យកតែអស់ នេះអាចទូយកបាន យកបានទៀតហើយយើងបាន5ហើយ ជាប់ហើយ ស្វាយល្អ អត់នេះអានេះស្លូល្អដល់ថតតែខាងនេះថតតែខាងនេះនេះស្អាតហើយ ទូយកបាន ហើយបើខ្ញុំដាក់មក បបោមិនភ្លៀង ហ្នឹងរួចបានតែខ្ញុំ អូនេះល្អនេះ អូណាឥឡូវខ្ចីញ៉ាញ់ ល្អណាស់ sticker បងមិញអស់នោះ អានេះទូចអានេះស្អាតដែរតែទូច វាកំធំ ទូចទូច ចាំតែនេះធំដែរតែវា អានេះធំដែរឥឡូវទុកប៉ុណ្ណឹងរបស់គេសិនតែអញ្ចឹងខ្ទាត់អស់ហើយ ហ្នឹងហើយអត់មានអីទៅពិចារណាទៀតណាអាហ្នឹងទុកសតលីស ឥឡូវទុកសិនទុកសិនទុកសិន បាទ ឥឡូវមើលខាងស្រីវិញ បាទអាយ៉ាសង្ស័យអានេះទុកហ៎ អត់ទេកុំកាត់ខូចទេ អាយ៉ាទៅមើលទៅឆ្លោះមកគេ ចាកុំតោ ចំមិនដីយ៉ាងបង អូដឹងឲ្យជាប់មកហ្នឹងទៅមិនរួច នៅក្រោមណាព្រោះមិញពុនគាត់ខ្ញុំត្រូវជូនទៅទេហើយណា ខាងប្រុសថាទៅ1រួចទេបើខាងប្រុសបានតែម៉ានហ្នឹងហើយបើគេគ្រាន់តែលើកមកនេះអូអានេះខ្ទេចដែរហ្នឹងអានេះជាប់ហ្នឹងនេះ តែនេះ ទួយកបានអ នេះអ អូ អានេះនឹង មក ខូចច្រើន នេះនេះដែលអត់ត្រូវបានទេគាត់ចេញ នេះរូបគេរើអក្រក់អស់តែវាសល់ល្អមែន អានេះវាស្អាតដែរវារៀងនេះតិចប៉ុន្តែឲ្យជាប់មួយ គ្នាធម្មជាតិទេបងកាត់ ស្តង់ដា ណែដល់ពេលយើងអត់និយាយធម្មជាតិទេនិយាយថារបស់យើង បាយរួយអត់ហ្នឹង អូ អានេះ បាយឲ្យពុន ស្ទះអូខេ ឲ្យចង់ឈ្នះប្រពន្ធ អានេះជាប់ហើយ ទៅទេឥឡូវ នេះអូខេទៅភ្នំហ៎ បាច់បងអានេះល្អហើយ បងល្អ អូទាំងអស់បង ឲ្យគាត់ទៅ ហ្នឹងរៀងចេញមកស្វាយហ្មងបងថាស្វាយហើយ ថាស្វាយមិនចេញតរ៉េនណាបងណា ចេញត្រេទេ ណានៅតែមិនក៏នៅតែខាងស្រីឈ្នះដែរច្រើនណាស់ ឈ្នះទៅមិនមែនខ្ញុំជឿ ហើយព្រោះច្រើនដឹងឈ្នះ យាយរួមស្រីច្រើនហើយមើលទៅទំហំគេធំជាងទៀត បាទ ហើយខាងប្រុសក្រិកក្របមើលអត់យល់ ចាញ់ហើយសុំចាញ់ទៅធៀបពិតគឺចាញ់ហើយ ចាញ់ ព្រោះសារ ដាច់ មើលគេសល់មួយទៀតនោះ គេសំបេទៀតប៉ុន្តែអាធំនោះយកមកចេញអស់ហើយហ្នឹង អើយ តែមិនចឹង ព្រោះឲ្យគេឈ្នះដោយសារយើងវាមិនឈ្នះគេ បើធានឈ្នះគេដេកក្រៅទេ បាទ តាសម្រាប់មកខាងធីម LSMC បែបប៉ានេះ ចាញ់ ជាប់ចាឥឡូវយើងរកឃើញអ្នកឈ្នះហើយចាតំណាងចែកបងហ៊ុនសាផាណាយេពុកម៉ែបងប្អូនជួយគ្រប់គ្រងផលិតផលក្នុងស្រុកជាពិសេសផ្លែឈើខ្មែរទាំងអស់គ្នាណាមានរសជាតិឈ្ងុយឆ្ងាញ់ខ្លាំងមែនតើចាអញ្ចឹងពុកម៉ែបងប្អូនដឹងអត់ថា brand RR ហ្នឹងជាអីទាំងឲ្យពុកម៉ែបងប្អូនទាយទាំងអស់គ្នាតម្លាក់ថា brand RR ហ្នឹងជាផលិតផលស្អីគេផលិតនៅប្រទេសណាពេលចេញមកគ្រប់គ្រងទាំងអស់គ្នាផងចាការប្រកួតហ្នឹងគឺចប់ហើយប៉ុន្តែយើងយកទៅធ្វើ game វគ្គទី2ពួកអីផលិតផលស្វាយធ្វើបានច្រើនមុខខ្លាំងមែនតើបន្តិចទៀតមាន challenge ចូលទៅដល់វគ្គបន្ទាប់គឺ Sea Bear Chef Season ស្វាយ